ជាមួយនឹងខ្ញុំអរព្រះវរបិតានៃទូលគុំគុំនៅឋានសួគ៌ទូសូមអរព្រះគុណថាថ្ងៃនេះជាថ្ងៃបរិសុទ្ធរបស់ទ្រង់ទ្រង់បានឲ្យទូលគុំរបស់គ្នាមកចូលក្រាបថ្វាយបង្គំអង្គអរទូសូមអរព្រះគុណទ្រង់ក៏សូមឲ្យបងប្អូនអត់លើកលែងទោសគ្រប់ការកំឡៃណាដែលទូលធ្វើខុសឆ្គងនឹងប្រទេសរបស់ព្រះអង្គ ឈ្មោះនឹងប្រណិតរបស់អង្គសូមអង្គប្រទានពរអត់ទោសតម្រែតម្រង់ទូលគុំទូលគុំឲ្យសម្រាប់ពរាទូលគុំទូលគុំខ្លាយជាជាកូនរបស់អង្គពីយ៉ាងណាដែរទូសូមអរគុណទ្រង់ហើយព្រោះតែជារបស់ទូលគុំទាំងអស់គ្នាតែមានជំងឺឈឺស្កាត់សូមអង្គប្រទានពរប្រោះប្រទានទូលគុំបានជាគ្រប់រោគគ្នាដែរទូលគុំអរគុណទ្រង់ហើយក៏ទូលគុំសូម ឲ្យអង្គប្រទានពរដល់បងប្អូនទូទៅក្នុងដូចសកលលោកនេះបានបានទទួលនៃសិក្សាគ្រប់ពេលវេលាទូលអរគុណទ្រង់អាទូលគុំនៅពេលតែនេះក៏ទូលគុំស្ដាប់ព្រះបន្ទូលរបស់អង្គសូមអង្គប្រទានពរយាមព្រះញាតិបរិសុទ្ធគង់ជាមួយនឹងទូលគុំទាំងអស់គ្នាទូលគុំមានបញ្ញានិងស្ដាប់ព្រះបន្ទូលហើយជាពិសេសឲ្យទូលគុំប្រព្រឹត្តតាមដើម្បីជាបន្ទាល់ដល់កូនដល់ចៅរបស់ទូលគុំទាំងអស់គ្នាអង្គទូលគុំអរគុណទ្រង់ហើយក៏ទូលគុំសូមរបស់ប្រទានពរនៅស្រុកអាមេរិកដែរដែលកំពុងមានតែមានវិវាមជាមួយនឹងប្រទេសដទៃក៏សូមអង្គប្រទានពរឲ្យប្រទេសអាមេរិកមានដំណឹងមានកតិក្លាហានមានបញ្ញាដោះស្រាយបញ្ហាគ្រប់របស់នេះដែរទូលគុំសូមអរគុណទ្រង់ទូលគុំសូមគ្រប់ការនេះក្នុងនាមអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន។